ាគេម្ដងម្ដែងជុំសុខសាYeah!
아무 말 មានទៀតជាជំហានបន្តបន្តទៀតយើងត្រូវតែទៀមទាការអនុញ្ញាតបើកផ្លូវឲ្យសង្គ្រោះជាតិដំណើរការឡើងនេះយើងត្រូវតែទៀមទាឲ្យគណៈដឹកនាំគណៈបកសង្គ្រោះជាតិ113នាក់មានសិទ្ធិធ្វើនយោបាយឡើងវិញយើងត្រូវតែទៀមទាឲ្យសមាជិកគ្រប់ប្រសាជាប់ឆ្នោតពីគណៈបកសង្គ្រោះជាតិ5007រូបទទួលតំណែងរបស់ខ្លួនឡើងវិញ